សួស្តីបងប្អូនទាំងអស់គ្នាសុខសប្បាយអឺថ្ងៃនេះមុនចេញដំណើរអឺខានជួបគ្នាយូរផ្ញើសារមួយទៅកាន់បងប្អូនជាយុវវ័យបាទនៅខាងលើនឹងគឺខ្ញុំទៅសេថាឈប់ទៅប្រឹងរៀនមានអនាគតបាទអញ្ចឹងគឺសូមផ្ញើសារនឹងជូនទៅបងប្អូនជាយុវវ័យទាំងអស់បាទជាយុវជនយុវនារីជាសិស្សជានិស្សិតបាទដែលយើងជាទំពាំងដែលត្រូវស្នងឫស្សីឈប់ទៅប្រឹងរៀនមានអនាគតបាទឈប់ទៅនឹងឈប់រឿងអីគេទី1បើសិនជាយើងខ្ជិលបាទឈប់ទៅប្រឹងរៀនមានអនាគតបាទឈប់ទៅគ្រឿងញៀនណារឿងគ្រឿងញៀនរឿងបងតូចបងធំបាទរឿងដែលយើងដើរកាងរឿងដែលយើងធ្វើមិនល្អហ្នឹងយើងគួរតែឈប់ទៅប្រឹងរៀនទៅមានអនាគតល្អអញ្ចឹងសូមឲ្យបងប្អូនទាំងអស់គិតគូរពីអនាគតរបស់យើងឡើងវិញឪពុកម្ដាយរបស់យើងបង្កើតយើងមកផ្ដល់កំណើតឲ្យយើងបង្កើតយើងមកចិញ្ចឹមយើងបាទមើលថែយើងគឺគាត់ចង់ឲ្យយើងក្លាយជាមនុស្សល្អចង់ឲ្យយើងក្លាយជាប្រយោជន៍នៅក្នុងគ្រួសារចង់ឃើញយើងក្លាយជាប្រយោជន៍នៅក្នុងសង្គមបាទដែលយើងជាទំពាំងដែលត្រូវស្នងឬស្័យអញ្ចឹងស្របទៅនឹងសុភាសិតខ្មែរយើងនិយាយថាទំពាំងស្នងឬស្័យរីអាយុវជនប្រុសស្រីគឺជាអ្នកស្នងជាតិប៉ុន្តែសួរថាតើទំពាំងអាចស្នងឬស្័យយ៉ាងដូចម្ដេចនឹងកើតបើសិនជាគ្រាន់តែពេចមកអលួយបាត់ទី1អលួយបាត់អលួយដោយសារមិនប្រឹងរៀនសូត្របាទអលួយដោយសារយើងផឹកច្រើនពេកអលួយដោយសារយើងអវិជ្ជាបាទអលួយដោយសារគ្រឿងញៀនបាទអញ្ចឹងគឺពោលឲ្យខ្លីក្នុងនាមយើងជាយុវវ័យទៅញៀនឆ្នាំមិនមែនគឺជាកាតព្វកិច្ចរបស់យើងទេទៅញៀនឆ្នាំមិនមែនជាការទទួលខុសត្រូវរបស់យើងទេមិនមែនជាការងាររបស់យើងត្រូវធ្វើទេថែរក្សាសុខភាពប្រឹងរៀនសូត្រធ្វើជាមនុស្សល្អស្ដាប់បង្គាប់ឪពុកម្ដាយស្ដាប់បង្គាប់ព្រាមច្បងស្ដាប់បង្គាប់គ្រូហើយរៀបចំខ្លួនយើងឲ្យคล้ายទៅជាក្រពើពេជ្រคล้ายទៅជាមនុស្សល្អคล้ายជាមនុស្សដែលមានសមត្ថភាពคล้ายជាមនុស្សដែលមានជំនាញคล้ายជាមនុស្សដែលមានគុណធម៌មានសុជីវធម៌រស់នៅល្អនោះហើយគឺជាតម្លៃរបស់យើងអញ្ចឹងបងប្អូនជាយុវវ័យឈប់ទៅរាល់សកម្មភាពទាំងឡាយណាដែលវាមិននាំចម្រើនដល់ខ្លួនយើងហើយយើងនាំគ្នាប្រឹងរៀននាំគ្នាប្រឹងអភិវឌ្ឍខ្លួនឯងទោះបីជាយើងរៀនថ្ងៃនេះយើងមិនទាន់ចេះអស់ភ្លាមតែទោះបីយ៉ាងណាគឺធ្វើខ្លួនយើងឲ្យคล้ายទៅជាមនុស្សដែលមានប្រយោជន៍អញ្ចឹងគ្រូផ្ញើសារនៅក្នុង TikTokមួយកាលពីម្សិលមិញនិយាយថាឈប់ទៅគ្រឿងញៀនកូនយើងប្រឹងរៀនមានអនាគតបាទបងប្អូនឃើញទេប្រហែលថ្ងៃមុននេះគឺមានយុវវ័យមួយក្រុមបាទគាត់ដើរលេងយប់អញ្ចឹងទៅហើយឃើញគេផ្សាយព័ត៌មាននោះអញ្ចឹងសង្ឃឹមថាបងប្អូនយុវវ័យមួយចំនួនបើយើងធ្លាប់តិចតួចក្តីឬក៏យើងធ្លាប់ក្តីឬក៏យើងអត់ធ្លាប់សោះបាទយើងនាំគ្នា
ប្រឹងប្រែងបដោតទៅលើការអភិវឌ្ឍខ្លួនយើងខ្ញុំអត់មានអីចាយរំលែកទេមានតែការរំលឹកតិចតួចហើយមុននឹងខ្ញុំបន្តដំណើររបស់ខ្ញុំហើយគណៈពេលដែលរងចាំតិចនេះគឺឆ្លៀតជួបជាមួយបងប្អូនទាំងអស់គ្នាបញ្ជូនសារទៅបងប្អូនទាំងអស់គ្នាប៉ុណ្ណឹងហើយសង្ឃឹមថាលោកឪពុកអ្នកម្ដាយទូទាំងប្រទេសគឺចង់ឃើញកូនល្អចង់ឃើញកូនរៀនពូកែចង់ឃើញកូនមានវិន័យចង់ឃើញកូនជាមនុស្សដែលមានចរិតល្អហើយសូមឲ្យបងប្អូនទាំងឡាយបានក្លាយទៅជាមនុស្សល្អយើងរស់នៅប្រកបដោយប្រយោជន៍សម្រាប់ខ្លួនឯងសម្រាប់គ្រួសារសម្រាប់សហគមន៍ដែលយើងរស់នៅជាពិសេសគឺសូមឲ្យរស់នៅជាតម្លៃសម្រាប់ប្រទេសជាតិរបស់យើងសូមអរគុណខ្ញុំអត់មានពេលវេលាច្រើនហើយចូលរួមជាមួយបងប្អូនទាំងអស់គ្នាប៉ុណ្ណឹងហើយមានឱកាសមានពេលខ្ញុំនឹងផ្ដល់ជាសារផ្ដល់ជាគំនិតមួយចំនួនទៀតទៅដល់បងប្អូនទាំងអស់គ្នាអរគុណ